សូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរបាទគណៈផងដែរខ្ញុំបានលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រោមចំណងជើងថាអបអរសាទរបាន Thuch Sali ដែលជាក្មេងដែលចេះ15ភាសាបានក្លាយទៅជាយុវជនឆន្ទៈកម្ពុជាក្នុងការចូលរួមរំលែកចែករំលែកបានវប្បធម៌កម្ពុជា ចន្ទរបស់ក្រុមហ៊ុន តែងតែគ្រប់គ្រងនិងលើកស្ទួយចំពោះរូបអូនហើយថែមទាំងផ្ដល់ឱកាសឲ្យរូបអូនក្លាយទៅជាយុវជនឆន្ទៈកម្ពុជាដើម្បីរួមចំណែកចែករំលែកវប្បធម៌កម្ពុជាចិនដោយក្រុមហ៊ុន ឯបជអិនត្រូវបានបង្កើតឡើងនាឆ្នាំ2020ក្នុងគោលបំណងបណ្ដុះបណ្ដាលយុវជនយុវនារីគ្រប់រូបដែលមានទេពកោសលនិងក្តីស្រមៃខ្លែកខ្លួនទៅជាសិល្បករសិល្បការនីនិងជាបុគ្គលិកដែលមានជំនាញទេពកោសលច្បាស់លាស់ដើម្បីទទួលបាននូវឱកាសបញ្ចេញសមត្ថភាពរបស់ខ្លួននិងរួមចំណែកក្នុងការផ្សព្វផ្សាយអរិយធម៌វប្បធម៌រួមបាទសំទុះ រួមទាំងវិស័យទេសចរជាតិឲ្យកាន់តែរីកសុខសាយទាំងថ្នាក់ជាតិនិងថ្នាក់អន្តរជាតិបាទអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុចSubscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា